បាទវីដេអូ highlight ក៏បានបញ្ជូនមកដល់កន្លែងនេះហើយគឺជាការប៉ុនប៉ងសុតរបស់សារីម៉ាត់ណូរ៉ូទីនការបញ្ជូនដល់ល្អបាទហើយការតែតបាទតាមស្មើរបស់ខ្សែការពារបាទដែលពាក់ស្លាកលេខ39តាគូតូយ៉ាស៊ូអូកាខុសត្រូវគ្នាតែ4នាទីតែប៉ុណ្ណោះបាទសម្រាប់ការតាមស្មើរបស់អង្គរ Tiger ចូលដល់ចំណុចកន្លែងនេះបាទការប្រជែងបាល់លើអាកាសហើយក៏បាល់នេះបាទទៀតមកដល់ជើងរ៉ូមែនក៏ខ្លាចជាគ្រាប់បាល់ទី2បាទនៅនាទីទី61របស់វិសាខាការបញ្ជូនយីប៊ុនហេងស្កាត់យកបាល់បានកន្លែងនេះបាទជាចំណុចដ៏គួរឲ្យកោតសរសើរសម្រាប់ Joao Pedro ដែលមានឱកាសអូសតាំងពីពាក់កណ្ដាលទីរហូតដល់មានឱកាសបាទទាត់សម្ដៅទីរបស់វិសាខាប៉ុន្តែបាល់នេះប៉ះបង្គោលទីឡងត្រឡប់មកវិញបាទចុងវគ្គវិសាខានៅតែមានឱកាសក្នុងការដាក់សម្ពាធនៅមុខទីប៉ុន្តែម្ដងហើយម្ដងទៀតនៅតែមិនបានសម្រេចបាទផាក់ជុងប៊ីនត្រង់ចំណុចកន្លែងនេះក៏សម្រេចចិត្តសុទ្ធពីចម្ងាយប៉ះជើងខ្សែការពារក៏យីមិនហិញចាប់បាល់បានស្កាត់យកបាល់ពីអិនសូដាវីតហើយក៏មានការពិន័យកន្លែងនេះជាការបញ្ជូនហើយការផ្ដួលខ្លួនដល់ល្អពីយីមិនហិញហើយផាក់យុងប៊ីនក៏មានបញ្ហារបួសបាទកន្លែងនេះរវាងលីហួរហើយជាមួយនឹងសុផលឌីម៉ង់បាទដូចជាមានការប៉ះសង្កេតពាក្យសម្ដីមួយចំនួនផងដែរសាទីផ្លាស់ប្ដូរចូលភ្លាមមានឱកាសសុទ្ធសម្ដៅទីមួយលើកប៉ុន្តែបាល់ស្រាលស្រាលបាទប៊ុនហេងចាប់បាល់បានចុងវគ្គទៅហើយមានការជួយសង្គ្រោះពីហុលកំហួយបន្ទាប់ពីមានការបញ្ជូនបាទពីបាទកីឡាករលេខ20បាទសូសៀបាទរបស់អង្គរ Tiger កាក់កដាបញ្ជូនប៉ុន្តែប៉ះខ្សែការពារមៀតធំបាទ Ben Nguyen បកគោទី1ដល់ដែលប៉ុន្តែធ្វើមិនបានសម្រេចតែតផ្ងើយទម្លាក់ហុលកំហុយរាប់រងបានបាទលទ្ធផលជាផ្លូវការលទ្ធផលសម្រាប់បាទរាត្រីថ្ងៃអាទិត្យលទ្ធផលសម្រាប់សប្តាហ៍ទី6ម្ចាស់ផ្ទះវិសាខាយកឈ្នះលើក្រុមភ្នៀវអង្គរ Tiger